សួស្តីទេជនទាំងអស់បាទថ្ងៃនេះមានប្រម៉ូសិនក្តៅតែម្ដងបាទឈុតពិសេសទៅមកដល់ថ្មីបាទសម្រាប់មានតែ10ឈុតទេបងប្អូនបាទមានសម្ភារៈច្រើនមែនទែនឥឡូវយើងមកមើលលម្អិតមួយបងប្អូនបាទយើងទទួលបានម៉ូទ័រកាត់ដាច់អាធំមួយកម្លាំង2500វ៉ាត់បាទផលិតផលប្រទេសថៃមក Bonta បាទហើយយើងទទួលបានប៉ុស្តិ៍សារមួយកម្លាំង MMA 400បាទគឺមក ATC មានប្រព័ន្ធសន្សំចាយភ្លើងបាទផ្សារធូបបាន3លី2ហើយយើងទទួលបានឈុតម៉ូទ័រស្វានស្រៀនវ៉ាន់3តែម្ដងបាទយើងទទួលបានស្វានបុកអាធំមួយកម្លាំង800វ៉ាត់បុក26លីហើយម៉ូទ័រឆាបភេទផ្លែបន្ទឹកមួយមក800វ៉ាត់ដូចគ្នាហើយម៉ូទ័របាញ់វេសមួយ450វ៉ាត់បាទជាផលិតផលបច្ចេកវិទ្យាជប៉ុនហើយយើងបានសម្ភារៈស្វានបុកមួយឈុតសម្ភារៈម៉ូទ័រឆាបមួយឈុតមកប្រអប់មាន3លក្ខណៈពិសេសមួយនេះបាទហើយគ្រឿងថែមបាទយើងថែមធូបផ្សារមួយដុំ2លីកន្លះយើងថែមកែងឆក់6គ្រាប់មួយឈុតយើងថែមដេកកាប់អូតូមួយម៉ាក់ Ronix យើងថែមLED មួយម៉ាក់ Ronix ដូចគ្នាបងប្អូនបាទមួយឈុតហ្នឹងគឺមាន9មុខបាទគ្រឿងម៉ូទ័រមាន5មុខហើយគ្រឿងថែមមាន4មុខសរុបទៅ9មុខមានសម្រាប់តែ10ឈុតដំបងតែប៉ុណ្ណោះបញ្ញាប់ឡើងតាក់ទងក្រុមការងារជាងលើបាទតម្លៃពិសេសតែ$185តែប៉ុណ្ណោះបាទបញ្ញាប់ឡើងបងប្អូនយើង